សូមស្វាគមន៍លោកអ្នកនាងមកកាន់ការអានព្រះគម្ពីរប្រចាំថ្ងៃព្រះគម្ពីរសាស្តាជំពូក7ខ1ដល់ខ29ខ1នាមឈ្មោះល្អនោះវិសេសជាងប្រេងក្រអូបដ៏មានតម្លៃហើយថ្ងៃមរណៈក៏វិសេសជាងថ្ងៃកើតដែរខ2ស៊ូទៅឯផ្ទះដែលមានការកាន់ទុក្ខជាជាងទៅឯផ្ទះដែលមានការជប់លៀងបិទមរណភាពជាចុងបំផុតរបស់មនុស្សទាំងឡាយហើយមនុស្សដែលនៅរស់នឹងយកចិត្តទុកដាក់ចំពោះសេចក្តីនោះខ3សេចក្តីសោយសោកមានប្រយោជន៍ជាងសេចក្តីសំណោចបិទទឹកមុខព្រួយរមែងបណ្ដាលឲ្យចិត្តសប្បាយឡើងខ4ដូច្នេះចិត្តរបស់មនុស្សមានប្រាជ្ញានោះតែងតែនៅក្នុងផ្ទះដែលមានការសោយសោកតែចិត្តរបស់មនុស្សល្ងីល្ងើតែងនៅក្នុងផ្ទះដែលមានការសប្បាយរីករាយវិញខ5ឯការដែលស្ដាប់ពាក្យបន្ទោសនៃមនុស្សមានប្រាជ្ញានោះពិសេសដល់មនុស្សជាងស្ដាប់បទចម្រៀងរបស់ពួកល្ងីល្ងើខ6ត្បិតសំណោចរបស់មនុស្សល្ងីល្ងើនោះឮដូចជាសូរគកឹកពីបន្លាដែលឆេះក្រោមឆ្នាំងនេះក៏ជាការឥតប្រយោជន៍ទៅទេខ7ពិតប្រាកដជាការសង្កត់សង្កិនរមែងបណ្ដាលឲ្យមនុស្សដែលមានប្រាជ្ញាទៅជាក្រឡកចិត្តវិញហើយសំណោកក៏បង្ខូចគំនិតផងខ8ការបង្ហើយអ្វីនោះវិសេសជាងចាប់ផ្ដើមការទៅទៀតហើយដែលមានចិត្តអត់ធ្មត់នោះវិសេសជាងមានចិត្តអំនួតដែរខ9កុំឲ្យមានចិត្តរហ័សខឹងឡើយបិទសេចក្តីកំហឹងរមែងនៅក្នុងទ្រូងរបស់មនុស្សល្ងីល្ងើទេខ10កុំឲ្យសួរថាហេតុអ្វីបានជាសម័យជាន់មុនល្អជាងសម័យសពថ្ងៃនេះបិទតែសួរដូច្នេះនោះមិនមែនដោយប្រាជ្ញាទេខ11ឯប្រាជ្ញានោះល្អស្មើនឹងមរតកក៏វិសេសជាងដល់ពួកអ្នកដែលឃើញពន្លឺថ្ងៃផងខ12បិទប្រាជ្ញាជាគ្រឿងការពារខ្លួនដូចជាប្រាក់ក៏ជាគ្រឿងការពារខ្លួនដែរប៉ុន្តែការដែលវិសេសជាងខាងចំណេះគឺថាប្រាជ្ញារមែងតែរក្សាជីវិតរបស់ពួកអ្នកប្រាជ្ញឲ្យគង់នៅខ13ចូលពិចារណាស្នាដៃរបស់ព្រះបិទរបស់អ្វីដែលទ្រង់បានធ្វើឲ្យកងែកកងក់នោះតើអ្នកណាអាចនឹងធ្វើឲ្យត្រង់វិញបានខ14នៅគ្រាដែលមានសេចក្តីចម្រើននោះចូលឲ្យមានចិត្តអសប្បាយចុះហើយនៅគ្រាក្រីក្រនោះចូលពិចារណាវិញព្រះទ្រង់បានដាក់ទាំងពីរនោះនៅទន្ទឹមគ្នាប្រយោជន៍ឲ្យមនុស្សស្វែងរកឲ្យយល់មិនបានចំពោះការដែលកើតមកខាងក្រោយខ15ក្នុងអាយុឥតប្រយោជន៍របស់យើងនោះយើងបានឃើញសេចក្តីទាំងនេះគឺថាមានមនុស្សសុចរិតដែលវិនិច្ឆ័យទៅក្នុងសេចក្តីសុចរិតរបស់ខ្លួនហើយក៏មានមនុស្សអាក្រក់ដែលមានជីវិតចម្រើននៅយូរក្នុងអំពើអាក្រក់របស់ខ្លួនដែរខ16ដូច្នេះកុំឲ្យប្រព្រឹត្តជាមនុស្សសុចរិតហួសល្បត់ឡើយក៏កុំឲ្យធ្វើខ្លួនឲ្យមានប្រាជ្ញាលើសលន់ដែរតើចង់បំផ្លាញខ្លួនធ្វើអីខ17ម្យ៉ាងទៀតកុំឲ្យប្រព្រឹត្តអាក្រក់ហួសល្បត់ក៏កុំឲ្យល្ងីល្ងើពេកដែរ
ឯងចង់ស្លាប់មុនកំណត់ធ្វើអីខ18ល្អណាស់ហើយបើឯងចង់ចាប់យកសេចក្តីមួយនេះហើយកុំឲ្យយកដៃពីសេចក្តីមួយនោះផងបិទអ្នកណាដែលកោតខ្លាចដល់ព្រះនឹងជៀសចេញពីសេចក្តីទាំងនេះបានខ19ប្រាជ្ញារមែងជាកម្លាំងដល់មនុស្សប្រាជ្ញជាជាងអ្នកគ្រប់គ្រង10នាក់ដែលនៅក្នុងទីក្រុងមួយខ20ពិតប្រាកដជាគ្មានមនុស្សសុចរិតណានៅផែនដីដែលប្រព្រឹត្តសុទ្ធតែល្អឥតធ្វើបាបឡើយនោះទេខ21មួយទៀតកុំឲ្យយកចិត្តទុកដាក់ចំពោះពាក្យទាំងអស់ដែលគេពោលឡើយក្រែងឯងឮបាវបំរើជេរដល់ឯងខ22ពិតចិត្តឯងក៏ដឹងហើយថាឯងបានជេរគេដូច្នោះជាច្រើនដងដែរខ23យើងបានលើមើលឲ្យដឹងសេចក្តីទាំងនេះច្បាស់ដោយប្រាជ្ញាហើយយើងបានសម្រេចថាយើងនឹងបានប្រាជ្ញាប៉ុន្តែប្រាជ្ញាបាននៅឆ្ងាយពីយើងទេខ24ប្រាជ្ញាដែលមានទាំងប៉ុន្មាននោះនៅឆ្ងាយហើយក៏ជ្រៅណាស់ផងតើអ្នកណាអាចនឹងស្ទង់យល់បានខ25ដូច្នេះយើងក៏វិលមកចង់ចិត្តឲ្យបានដឹងឲ្យស្វះស្វែងហើយសួររកប្រាជ្ញានិងហេតុការផ្សេងហើយឲ្យបានដឹងថាអំពើអាក្រក់ជាសេចក្តីល្ងីល្ងើហើយថាសេចក្តីល្ងីល្ងើនោះជាសេចក្តីចំពួតផងខ26យើងក៏បានឃើញថាស្ត្រីដែលមានចិត្តជាអន្ទាក់ជាលុបហើយដែលដៃជាចំណងផងនាងនោះជាទីជូរចត់ជាងសេចក្តីស្លាប់ទៅទៀតអ្នកណាដែលគប់ដល់ព្រះハរតីនៃព្រះនឹងបានគេចរួចពីស្ត្រីនោះតែមនុស្សមានបាបនឹងត្រូវវាចាប់បានវិញខ27ឯគ្រូប្រដៅលោកមានប្រសាសន៍ថាមើលឯសេចក្តីនោះយើងបានស្វែងរកឃើញហើយដោយបូករួមសេចក្តីនេះមួយនោះមួយដើម្បីឲ្យបានដឹងហេតុខ28ក៏មានសេចក្តីនេះទៀតដែលចិត្តយើងកំពុងតែរកតែមិនទាន់ឃើញនៅឡើយក្នុង1000នាក់យើងរកបានប្រុសពិតតែម្នាក់ទេតែក្នុងពួកអ្នកទាំងនោះយើងរកស្រីពិតតែមួយក៏មិនបានផងខ29មើលយើងឃើញបានតែប៉ុណ្ណោះគឺថាព្រះទ្រង់បានបង្កើតមនុស្សមកជាទៀងត្រង់ប៉ុន្តែគេបានស្វែងរកបង្កើតការអាក្រក់ជាច្រើនវិញ